់ប្រមាថាមានគេឲ្យអ្នកលេងល្បែងផ្គុំរូបមួយដោយធ្លាប់លេងល្បែងនេះជាច្រើនដងមកហើយអ្នកក៏រីករាយនឹងចាប់ផ្ដើមលេងវាដំបងអ្នកចាក់ដុំតូចតូចទាំង1000ដុំនោះទៅលើតុបន្ទាប់មកអ្នកលើកគម្របប្រអប់ឡើងដើម្បីមើលរូបភាពដែលត្រូវផ្គុំប៉ុន្តែវាបែរទៅតែស្អាតគ្មានរូបភាពអ្វីសោះតើអ្នកផ្គុំរូបនោះម្ដេចនឹងកើតបើអ្នកមិនដឹងថារូបនោះជាអ្វីផងបើសំបីឃើញរូបភាពត្រឹមមួយវិនាទីក៏អ្នកអស់ចិត្តដែរតែបើមិនបានឃើញរូបភាពទេអ្នកពិតជាមិនដឹងថាគួរដាក់ដុំមួយណាមុនគេឡើយឥឡូវចូលគិតពីជីវិតវិញម្ដងគឺរឿងរ៉ាវ1000បញ្ហានៅក្នុងជីវិតរបស់អ្នកតើអ្នកទំលាប់រៀបចំផែនការដែរឬទេតើអ្នកដឹងច្បាស់ទេថាអ្នកចង់ខ្លាយជាអ្វីនៅឆ្នាំក្រោយ5ឆ្នាំក្រោយឬក៏គ្មានគោលដៅអ្វីសោះគិតមុនធ្វើមានន័យថាត្រូវគិតគូរឲ្យច្បាស់លាស់អំពីគោលដៅជីវិតត្រូវសម្រេចចិត្តថាអ្វីខ្លះដែលគួរតែជាដំណ័យរបស់អ្នកនិងបន្តមកត្រូវរៀបចំកម្មវិធីដើម្បីធ្វើវាឲ្យសម្រេចទំលាប់ទី1និយាយថាអ្នកគឺជាតៃកុងនៃជីវិតរបស់ខ្លួនគឺមិនមែនជាអ្នកដំណើរឡើយឯទំលាប់ទី2វិញកំណត់ថាព្រោះតែអ្នកគឺជាតៃកុងដូច្នេះអ្នកត្រូវសម្រេចចិត្តពីកន្លែងដែលអ្នកត្រូវទៅបន្ទាប់មកត្រូវគូសផែនទី1ដើម្បីទៅដល់ទីនោះឈប់សិនប្រហែលអ្នកត្រូវគិតបន្តិចថាខ្ញុំមិនទាន់ដឹងគោលដៅជីវិតរបស់ខ្ញុំគឺស្ថិតនៅកន្លែងណានៅឡើយទេហើយខ្ញុំក៏មិនដឹងថាចង់ខ្លាយទៅជាអ្វីនៅថ្ងៃអនាគតដែរនៅពេលខ្ញុំនិយាយត្រូវមានទំលាប់រៀបចំផែនការជីវិតខ្ញុំមិនចង់មានន័យថាអ្នកត្រូវតែសម្រេចចិត្តលើបញ្ហាអនាគតសំខាន់សំខាន់ដូចជាការងារឬក៏អាពាហ៍ពិពាហ៍តែប៉ុណ្ណោះទេខ្ញុំចង់មានន័យថាអ្នកត្រូវមានទំលាប់គិតទុកមុនមួយថ្ងៃមុននឹងសម្រេចជ្រើសផ្លូវណាមួយដែលអ្នកត្រូវដឹកនាំជីវិតហើយទំលាប់នេះនឹងធ្វើឲ្យអ្នកមានទំនុកចិត្តថាជំហាននីមួយនីមួយគឺជាជំហានដែលត្រឹមត្រូវជានិច្ចព្រោះអ្នកកំពុងឈាននៅលើផ្លូវដែលអ្នកជ្រើសរើសតើពាក្យគិតមុនធ្វើមានន័យយ៉ាងដូចម្ដេចអ្នកប្រហែលជាមិនដឹងខ្លួនទេថាតាមពិតអ្នកបានធ្វើផែនការគ្រប់ពេលវេលាបើនិយាយឲ្យងាយស្ដាប់ទំលាប់គិតមុនធ្វើមានន័យថាអ្នកត្រូវគូសប្លង់មុននឹងចាប់ផ្ដើមសាងសង់ផ្ទះអ្នកត្រូវសរសេរព្រាងមុននឹងចាប់ផ្ដើមសរសេរអត្ថបទសម្រាប់ហើយទំលាប់នេះគឺជាផ្នែកមួយនៃជីវិតរបស់មនុស្សគ្រប់រូបឥឡូវចូលសាក់លបងធ្វើការពិសោធន៍មួយទៅលើទំលាប់គិតមុនធ្វើដោយប្រើប្រឌិតញាណរបស់អ្នកចូលទៅរកកន្លែងស្ងាត់ដោយគ្មានការរំខានពេលរកកន្លែងបានហើយចូលសម្អាតចិត្តរបស់អ្នកជាមុនគឺកុំមាននឹកគិតដល់អ្វីទាំងអស់កុំបារម្ភនឹងកិច្ចការសាលាកុំគិតពីមិត្តភ័ក្តិគ្រួសារឬសូម្បីតែមុននៅលើថ្ងាសរបស់អ្នកចូលផ្ដោតអារម្មណ៍ទៅលើការពិសោធន៍នេះដោយដកដង្ហើមវែងវែងនិងបើកចិត្តឲ្យទូលាយតាមរយៈកែវភ្នែករបស់ចិត្តចូលស្រមៃថាអ្នកឃើញមនុស្សម្នាក់នៅចម្ងាយប្រហែលពាក់កណ្ដាលអាគារហើយម្នាក់នោះកំពុងដើរមករកអ្នកមុនដំបូងអ្នកឃើញមិនច្បាស់ទេតែពេលគាត់ដើរចូលមកកាន់តែគៀកអ្នកស្ទើរតែមិនជឿសោះថាការពិតម្នាក់នោះគឺជាអ្នកប៉ុន្តែវាមិនមែនជាអ្នកក្នុងថ្ងៃនេះទេវាគឺជាអ្នកនៅមួយឆ្នាំក្រោយទៀតនៅក្នុងប្រឌិតញាណនេះចូលខំគិតពិចារណាឲ្យបានយូរបន្តិចតើអ្វីខ្លះដែលអ្នកបានធ្វើកាលពីឆ្នាំមុនតើខណៈនេះចិត្តអ្នកមានសភាពយ៉ាងដូចម្ដេចមើលមកខ្លួនអ្នកតាមក្រសែភ្នែករបស់ចិត្តតើអ្នកមានរូបរាងបែបណាតើអ្នកមានលក្ខណៈអ្វីខ្លះទាំងនេះជាលក្ខណៈដែលអ្នកចង់បានសម្រាប់ឆ្នាំក្រោយឥឡូវចូលអ្នកបណ្ដែតអារម្មណ៍ទៅរកការពិតវិញម្ដងប្រ
្រសិនបើអ្នកគឺជាកីឡាករល្អម្នាក់ទោះអីលើនេះអ្នកមិនមែនក៏ដោយតែនៅក្នុងការពិសោធន៍នេះចូលព្យាយាមគិតថាអ្នកគឺជាកីឡាករល្អពិតមែនពេលនោះអ្នកនឹងអាចមើលឃើញលក្ខណៈពិសេសពិសេសក្នុងនាមជាកីឡាករឆ្នើមម្នាក់ជាក់ជាមិនខានដែលគេហៅចំណុចពិសេសពិសេសទាំងនោះថាគុណតម្លៃគឺជាតម្លៃដែលខ្លួនអ្នកតែងប្រាថ្នាចង់បានការពិសោធន៍នេះក៏នឹងធ្វើឲ្យអ្នកចាប់ផ្ដើមស្គាល់នូវអ្វីដែលសំខាន់ជាងគេក្នុងជីវិតព្រមទាំងដឹងថាមានអ្វីខ្លះដែលអ្នកត្រូវធ្វើដើម្បីឲ្យជោគជ័យនៅឆ្នាំក្រោយថែមទៀតទាំងនេះគឺជាទម្លាប់គិតមុនធ្វើហើយទម្លាប់នេះវាមិនបង្កឲ្យអ្នកមានអារម្មណ៍ឈឺចិត្តអ្វីឡើយហេតុអ្វីបានជាទម្លាប់គិតមុនធ្វើមានសារៈសំខាន់ខ្ញុំនឹងបង្ហាញអ្នកនៅហេតុផលចំនួន2យ៉ាងទី1ព្រោះបច្ចុប្បន្ននេះវ័យរបស់អ្នកកំពុងស្ថិតលើផ្លូវរបត់ដ៏គ្រោះថ្នាក់ដូច្នេះផ្លូវដែលអ្នកជ្រើសរើសយកពេលនេះអាចប៉ះពាល់ដល់ជោគវាសនារបស់អ្នកទី2បើអ្នកមិនសម្រេចចិត្តលើអនាគតរបស់ខ្លួនដោយខ្លួនឯងទេប្រកាសជាមាននរណាម្នាក់មកសម្រេចចិត្តជំនួសអ្នកជាក់ជាមិនខានផ្លូវរបត់ជីវិតចូលពិនិត្យមើលហេតុផលទី1ពេលនេះអ្នកកំពុងស្ថិតក្នុងយុវវ័យអ្នកមានសេរីភាពពេញទីហើយអ្នកកំពុងក្តោបវាសនារបស់ខ្លួនឯងប៉ុន្តែពេលនេះអ្នកដើរដល់ផ្លូវរបត់នៃជីវិតដែលទាមទារឲ្យអ្នកត្រូវតែសម្រេចចិត្តថាតើជ្រើសរើសយកផ្លូវមួយណាតើអ្នកគួរតែបន្តការសិក្សាដែរឬទេតើទស្សនៈរបស់អ្នកចំពោះជីវិតមានន័យយ៉ាងដូចម្ដេចតើជីវិតរស់នៅដើម្បីអ្វីតើមនុស្សប្រភេទណាដែលអ្នកគួររាប់អានតើអ្នកផឹកស៊ីជួនឹងប្រើគ្រឿងញៀនដែរឬទេតើគុណតម្លៃអ្វីខ្លះដែលអ្នកគួរមានតើអ្នកគួរមានទំនាក់ទំនងបែបណានៅក្នុងគ្រួសារតើអ្នកនឹងគាំទ្រអ្វីតើអ្នកនឹងធ្វើអ្វីដើម្បីសហគមន៍របស់ខ្លួនផ្លូវដែលអ្នកជ្រើសរើសក្នុងពេលនេះនឹងកំណត់ជោគវាសនារបស់អ្នកវាជារឿងដែលគួរឲ្យភ័យខ្លាចតែក៏គួរឲ្យរីករាយដែលទាមទារឲ្យយើងចាំបាច់ត្រូវធ្វើការសម្រេចចិត្តសំខាន់សំខាន់ជាច្រើនដោយខ្លួនឯងជាពិសេសក្នុងវ័យឈាមរាវនិងក្នុងវ័យដែលអរម៉ូនកំពុងតែលូតលាស់ខ្លាំងប៉ុន្តែនេះគឺជាកាតព្វកិច្ចជីវិតចូលស្រមៃមើលខ្សែពួរមួយខ្សែប្រវែង80ម៉ែត្រដែលគេប្រឡាយដាក់ពីមុខអ្នក1ម៉ែត្រគឺតំណាងឲ្យជីវិត1ឆ្នាំរបស់អ្នកវ័យជំទង់មានរយៈពេលត្រឹម7ឆ្នាំប៉ុណ្ណោះគឺស្មើនឹងខ្សែពួរប្រវែង7ម៉ែត្រដែលមើលទៅគឺខ្លីខ្លាំងណាស់ប៉ុន្តែ7ឆ្នាំនេះជាអ្នកកំណត់ជោគវាសនា61ឆ្នាំដែលនៅសល់របស់អ្នកថាវាសនានោះនឹងទៅជាល្អឬអាក្រក់នេះមានន័យថា7ឆ្នាំសោះតែមានឥទ្ធិពលខ្លាំងសម្បើមណាស់1តើបញ្ហាមិត្តភ័ក្តិយ៉ាងដូចម្ដេចទៅចូលយករបៀបជ្រើសរើសមិត្តភ័ក្តិធ្វើជាឧទាហរណ៍គិតមើលថាតើមិត្តភ័ក្តិមានឥទ្ធិពលខ្លាំងកម្រិតណាមកលើអាកប្បកិរិយាមុខមាត់និងទិសដៅជីវិតដែលអ្នកជ្រើសរើសសេចក្តីត្រូវការដែលចង់ឲ្យគេទទួលស្គាល់ធ្វើជាខ្លាម្នាក់ក្នុងក្រុមគឺមានធម៌ពលខ្លាំងសម្បើមណាស់ជាញឹកញាប់យើងជ្រើសរើសយកអ្នកណាក៏ដោយឲ្យតែគេនោះទទួលយកយើងធ្វើបែបនេះមិនមែនសុទ្ធតែល្អឡើយឧទាហរណ៍បើក្រុមក្មេងប្រើគ្រឿងញៀនទទួលយកអ្នកហើយអ្នកក៏យកពួកគេធ្វើជាមិត្តទីបំផុតអ្នកនឹងក្លាយជាមនុស្សញៀនឆ្នាំជាក់ជាមិនខានមែនហើយវាមិនមែនជារឿងងាយស្រួលនោះទេប៉ុន្តែពេលខ្លះសູ້គ្មានមិត្តភ័ក្តិមួយរយៈសិនចុះក៏ប្រសើរជាងមានមិត្តដែលខុសមិត្តភក្តិខុសអាចនាំអ្នកឲ្យធ្លាក់ក្នុងផ្លូវដែលអ្នកមិនចូលចិត្តតតែសោះហើយទម្រាំដឹងខ្លួនដើម្បីត្រឡប់ក្រោយវិញអ្នកអាចប្រើពេលវេលាយ៉ាងយូរនិងសែនពិបាកក្រៃលែងចូលមានភាពឆ្លៀសវៃដើម្បីជ្រើសរើសមិត្ត
ព្រោះមួយផ្នែកធំនៃអនាគតរបស់អ្នកគឺពឹងលើប្រភេទមនុស្សដែលដើរជាមួយអ្នក2តើនរណាជាអ្នកនាំផ្លូវអ្នកឥឡូវចូលមកដល់មូលហេតុទី2ដែលគេនិយាយថាជីវិតចាំបាច់ត្រូវតែមានចក្ខុវិស័យគឺដោយសារតែមូលហេតុនេះហើយបើអ្នកមិនកំណត់អនាគតខ្លួនឯងទេអ្នកដទៃនឹងកំណត់ឲ្យអ្នកជាក់ជាមិនខានអ្នកប្រហែលជាឆ្ងល់ថាតើនរណាទៅដែលនឹងចូលមកគ្រប់គ្រងវាសនារបស់ខ្ញុំបានគេនោះប្រហែលជាមិត្តភ័ក្តិឪពុកម្ដាយឬក៏ប្រពន្ធផ្សព្វផ្សាយតើចង់ឲ្យមិត្តភ័ក្តិបញ្ជាអ្នកថាឯងត្រូវរស់បែបនេះឬបែបនោះដែរឬទេប្រហែលជាឪពុកម្ដាយអាចជាមនុស្សល្អបំផុតប៉ុន្តែអ្នកចង់ឲ្យពួកគាត់គូសវាសនារបស់អ្នកដែរឬចូរចាំថាចំណងចំណូលចិត្តរបស់គាត់អាចខុសពីចំណងចំណូលចិត្តរបស់អ្នកចុះតើអ្នកចង់ឲ្យ Facebook ទស្សនាវដ្តីទូរទស្សន៍ជាអ្នកកំណត់ជោគវាសនារបស់អ្នកដែរឬទេពេលនេះអ្នកអាចកំពុងពិចារណាថាតែខ្ញុំមិនចូលចិត្តគិតពីអនាគតកាលទេគឺខ្ញុំចង់រស់នៅក្នុងបច្ចុប្បន្នកាលនិងរស់នៅតាមសម័យជីវោខ្ញុំគ្រប់គ្រងនៅគំនិតដែលត្រូវរស់នៅក្នុងបច្ចុប្បន្នភាពយើងគួរតែរីករាយក្នុងខណៈពេលដែលកំពុងរស់នៅហើយក៏មិនគួរប្រឹងអើតកទៅអនាគតកាលខ្លាំងពេកដែរប៉ុន្តែខ្ញុំមិនគ្រប់គ្រងនៅគំនិតដែលថាត្រូវរស់នៅតាមសម័យជីវោនោះទេបើអ្នកសម្រេចចិត្តថាត្រូវរស់នៅតាមសម័យជីវោបានហើយពេលនោះជីវិតរបស់អ្នកនឹងរស័តអណ្ដែតទៅតាមលំហូររបស់វាហើយជាញឹកញាប់ជីវិតក៏ត្រូវធ្លាក់ក្នុងបាតជ្រោះយូរយូរទៅវានឹងក្លាយជាវាលភក់ដ៏ក្រាស់ខ្មឹកហើយជីវិតនឹងបាត់បង់អស់នូវសេចក្តីរីករាយអ្នកនឹងធ្លាក់ខ្លួនធ្វើអ្វីៗទៅតាមតែអ្នកដទៃទោះបីអ្នកមិនចូលចិត្តវាក៏ដោយការប្រើភាសាថាផ្លូវណាមួយក៏បានគឺជាទស្សនៈដឹកនាំជីវិតដែលគ្មានគោលដៅផ្លូវណាក៏បាននឹងធ្វើឲ្យជីវិតអ្នកប្រែជាគ្មាននៃខ្លឹមសារបើគ្មានទំលាប់រៀបចំផែនការទុកមុនទេយើងងាយនឹងដើរតាមអ្នកដទៃជាពិសេសគឺតាមមនុស្សដែលចូលចិត្តដឹកនាំគេទោះបីការងារនោះមិនត្រូវនឹងចំណង់ចំណូលចិត្តរបស់យើងក៏ដោយដល់ចំណុចនេះខ្ញុំនឹកឃើញបទពិសោធន៍មួយកាលនោះខ្ញុំចូលរួមប្រឡងរត់ចម្ងាយលើផ្លូវ10គីឡូម៉ែត្រខ្ញុំនិងអ្នករត់ផ្សេងទៀតកំពុងឈរចាំការចេញដំណើរប៉ុន្តែគ្មាននរណាម្នាក់ដឹងទេថាខ្សែចាប់ផ្ដើមនៅកន្លែងណាបន្ទាប់មកមានអ្នករត់ពីរបីនាក់ចាប់ផ្ដើមដើរចេញទៅហាក់ដូចជាដឹងខ្លួនថាទីចាប់ផ្ដើមនៅកន្លែងណាអ្នកផ្សេងទៀតរួមទាំងខ្ញុំក៏ដើរតាមពួកគេបន្ទាប់ពីដើរបានប្រហែល1ម៉ាយទើបដឹងថាយើងដូចជាជៀមល្ងង់មួយហ្វូងអញ្ចឹងគឺយើងកំពុងដើរតាមមនុស្សល្ងីល្ងើពីរបីនាក់ដែលមិនទាំងដឹងខ្លួនផងថាខ្លួនកំពុងដើរទៅណាក្រោយមកទើបយើងដឹងថាទីចាប់ផ្ដើមរត់គឺនៅត្រង់កន្លែងដែលយើងបានដើរចេញចូលកំសន្និមត់ថាសំលេងភាគច្រើនសុទ្ធតែត្រឹមត្រូវកំសន្និមត់ថាពួកគេគឺសុទ្ធតែបានដឹងពិតប្រាកដនៅកន្លែងដែលពួកគេកំពុងទៅព្រោះជាញឹកញាប់ពួកគេមិនច្បាស់ខ្លួនឯងផងក៏មានកម្មវិធីជីវិតដូច្នេះដោយសារតែទម្លាប់គិតមុនធ្វើពិតជាមានសារៈសំខាន់តើអ្នកនឹងចាប់ផ្ដើមបង្កើតទម្លាប់នេះដោយរបៀបណាមធ្យោបាយដែលល្អបំផុតមួយដែលខ្ញុំស្គាល់គឺត្រូវសរសេរកម្មវិធីជីវិតមួយផ្ទាល់ខ្លួនកម្មវិធីជីវិតគឺមិនខុសពីមនោគមវិជ្ជាឬអាចហៅវាថាបើវចនាផ្ទាល់ខ្លួនក៏បានព្រោះវាបានចែងនៅលក្ខណៈនៃជីវិតដែលអ្នកប្រាថ្នាចង់បានវាគឺដូចជាផែនទីនៃជីវិតមួយផ្ទាំងប្រទេសជាច្រើនមានច្បាប់ធម្មនុញ្ញហើយច្បាប់នេះមានមុខនីតិដូចទៅនឹងកម្មវិធីជីវិតដែរមិនតែប៉ុណ្ណោះក្រុមហ៊ុនធំៗ ដូចជាក្រុមហ៊ុន Microsoft និង Coca-Cola ជាដើមសុទ្ធតែមានចែងនៅកម្មវិធីរៀងៗខ្លួន
ដូច្នេះតាមខ្ញុំគិតនេះជាមូលហេតុដែលពួកគេអាចធ្វើការបានយ៉ាងល្អបំផុតជាមួយបុគ្គលិកនិងអតិថិជនបើដូច្នេះហេតុអ្វីអ្នកមិនសរសេរឲ្យខ្លួនឯងមួយដែរទៅមានយុវជនជាច្រើនបានសរសេរកម្មវិធីជីវិតរបស់ខ្លួនកម្មវិធីមួយនេះត្រូវបានសរសេរជាច្រើនប្រភេទនិងច្រើនទម្រង់កម្មវិធីជីវិតខ្លះវែងតែខ្លះទៀតក៏ខ្លីមួយចំនួនត្រូវបានគេសរសេរជាលក្ខណៈកំណាព្យនិងមួយចំនួនទៀតត្រូវបានគេសរសេរជាលក្ខណៈបទចម្រៀងយុវជនមួយចំនួនប្រើសម្រងពាក្យខ្វូតល្អៗមកធ្វើជាកម្មវិធីជីវិតរបស់ខ្លួនអ្នកផ្សេងទៀតប្រើជារូបភាពឬថតរូបជាដើមខ្ញុំបានជួបយុវជនម្នាក់ដែលចេះចាំស្ទាត់នៅទំលាប់ទាំង7យ៉ាងនេះព្រមទាំងខ្នះខ្នែងគិតគូរអំពីអនាគតរបស់ខ្លួនយ៉ាងសស្រាក់សស្រាំជាទីបំផុតដូច្នេះគ្មានអ្វីសង្ស័យទេថាគាត់ប្រកាសជាមានកម្មវិធីជីវិតហើយគាត់បានចែករំលែកយ៉ាងដូចនេះត្រូវមានទំនុកចិត្តលើខ្លួនឯងនិងមនុស្សជុំវិញខ្លួនត្រូវមានសន្តានចិត្តល្អសុភាពរាបសារនិងគោរពអ្នកដទៃកំណត់គោលដៅដែលអាចសម្រេចបានមិនត្រូវភ្លេចគោលដៅជីវិតមិនត្រូវមើលងាយលើរឿងតូចតាចត្រូវចេះទទួលយកលក្ខណៈខុសគ្នារបស់មនុស្សនិងត្រូវមើលទៅលក្ខណៈខុសៗគ្នានោះថាជាគុណប្រយោជន៍ដ៏សំខាន់ត្រូវអានសៀវភៅចេះសួរដេញដោលព្យាយាមរាល់ថ្ងៃដើម្បីក្លាយជាមនុស្សឯករាជ្យត្រូវចាំថាមុនផ្លាស់ប្ដូរអ្នកដទៃត្រូវផ្លាស់ប្ដូរខ្លួនឯងឲ្យបានកុំចេះតែនិយាយចោលបើនិយាយត្រូវធ្វើចំណាយពេលជួយមនុស្សដែលទន់ខ្សោយជាងខ្លួនត្រូវអានកម្មវិធីជីវិតនេះជារៀងរាល់ថ្ងៃតើការសរសេរកម្មវិធីជីវិតនេះមានប្រយោជន៍អ្វីខ្លះសម្រាប់អ្នកច្រើនសម្បើមណាស់អត្ថប្រយោជន៍ដែលសំខាន់ជាងគេគឺថាកម្មវិធីជីវិតនេះនឹងបញ្ចាំងឲ្យអ្នកបានឃើញនៅរបស់ដែលសំខាន់ជាងគេក្នុងជីវិតរបស់អ្នកដូច្នេះវានឹងធ្វើឲ្យអ្នកធ្វើការសម្រេចចិត្តទៅតាមនោះគឺការសម្រេចចិត្តដ៏ត្រឹមត្រូវកម្មវិធីជីវិតគឺប្រៀបដូចនឹងដើមឈើមួយដើមដែលមានឫសយ៉ាងវែងនិងចាក់ចូលដីយ៉ាងជ្រៅឫសនោះធ្វើឲ្យវារឹងមាំនិងកម្រើកទៅណាមិនបានប៉ុន្តែវាមានជីវិតនឹងលូតលាស់បានយ៉ាងល្អចូរចាំថាជីវិតគឺត្រូវតែរឹងមាំនិងមានលំនឹងឥឡូវចូលពិចារណាអំពីបញ្ហានេះបន្តិចមនុស្សមានចិត្តផ្លាស់ប្ដូរមិនទៀងទាត់នៅនាទីនេះសង្សាររបស់អ្នកស្រឡាញ់អ្នកតែមួយនាទីក្រោយមកគេក៏បោះបង់អ្នកចោលនៅថ្ងៃនេះអ្នកគឺជាមិត្តល្អបំផុតក្នុងក្រុមតែនៅថ្ងៃស្អែកពួកគេក៏អាចដើរនិយាយដើមអ្នកចូលគិតអំពីស្ថានភាពទាំងឡាយដែលអ្នកមិនអាចគ្រប់គ្រងបានដូចជាអ្នកត្រូវផ្លាស់ប្ដូរទីលំនៅអ្នកបាត់បង់ការងារប្រទេសធ្លាក់ក្នុងភ្លើងសង្គ្រាមឬឪពុកម្ដាយលែងលះគ្នាការនិយមអ្វីមួយចូលមកដល់ក៏ហួសនិយមទៅវិញអាវពេញនិយមនៅឆ្នាំនេះតែហួសសម័យនៅឆ្នាំក្រោយនៅពេលអ្វីអ្វីនៅក្នុងជីវិតមានការផ្លាស់ប្ដូរកម្មវិធីជីវិតរបស់អ្នកនៅតែមានឫសដ៏វែងចាក់ចូលយ៉ាងជ្រៅទៅក្នុងដីដែលមិនចេះប្រែប្រួលនិងផ្លាស់ប្ដូរអ្នកអាចប្រឡែងលែងជាមួយផ្ជុះជីវិតបានប្រសិនបើអ្នកចងខ្លួនភ្ជាប់ទៅនឹងគល់ឈើមួយដើមដែលខ្លាំងនិងរឹងមាំបញ្ចេញឲ្យឃើញនៅទេពកោសល្យរបស់ខ្លួនផ្នែកសំខាន់មួយដើម្បីជាជំនួយដល់ការសរសេរកម្មវិធីជីវិតគឺត្រូវរកឲ្យឃើញថាខ្លួនពូកែអ្វីខ្លាំងជាងគេរឿងពិតមួយដែលខ្ញុំបានដឹងគឺថាមនុស្សម្នាក់ម្នាក់សុទ្ធតែមានទេពកោសល្យរៀងរៀងខ្លួនគឺសមត្ថភាពពិសេសដែលពួកគេអាចធ្វើបានល្អជាងគេរឿងពិតមួយទៀតនោះគឺយើងម្នាក់ម្នាក់សុទ្ធតែជាផ្កាដែលអាចរីកស្គុះស្គាយគ្រាន់តែក្នុងកាលវេលាខុសគ្នាតែប៉ុណ្ណោះដូច្នេះបើអ្នកជាផ្កាដែលរីកក្រោយគេចូលធ្វើចិត្តឲ្យត្រជាក់
វាប្រហែលជាត្រូវការពេលយូរបន្តិចទម្រាំអ្នកអាចរកឃើញនៅទេពកោសលរបស់ខ្លួនយើងមិនអាចបង្កើតទេពកោសលបានទេតែយើងអាចរៀនដើម្បីកត់សម្គាល់វាបានគឺមានន័យថាយើងកើតមកព្រមជាមួយទេពកោសលមួយចំនួនពីធម្មជាតិហើយអ្វីដែលអ្នកត្រូវធ្វើគឺគ្រាន់តែជីកកោះកកាយទេពកោសលទាំងនោះចេញមកតែប៉ុណ្ណោះរបបកំហើយអស្ចារ្យផ្នែករបបកំហើយអស្ចារ្យជាសកម្មភាពបែបកំសាន្តបង្កើតឡើងគឺដើម្បីជួយអ្នកឲ្យចូលជ្រៅទៅក្នុងធម្មជាតិចិត្តរបស់ខ្លួនដើម្បីរៀបចំសរសេរកម្មវិធីជីវិតនៅពេលអ្នកស្ដាប់ចំណុចនីមួយៗខាងក្រោមនេះចូលផ្ដល់ចំឡោយដោយស្មោះត្រង់ជាទីបំផុតអ្នកអាចសរសេរឬអាចគិតចំឡោយក្នុងចិត្តក៏បានពេលចប់ខ្ញុំយល់ថាអ្នកនឹងមើលឃើញគំនិតល្អល្អដែលធ្វើឲ្យអ្នកមានកម្លាំងចិត្តមើលឃើញការងារដែលអ្នកចូលចិត្តធ្វើមនុស្សដែលអ្នកស្ងោចសរសើរនិងកន្លែងដែលអ្នកចង់ទៅ1ចូលគិតដល់មនុស្សម្នាក់ដែលធ្វើឲ្យជីវិតអ្នកមានការផ្លាស់ប្ដូរជាវិជ្ជមានតើលក្ខណៈពិសេសអ្វីខ្លះដែលជននោះមានហើយជាលក្ខណៈពិសេសដែលអ្នកចង់បណ្ដោះឲ្យកើតមានក្នុងខ្លួនឯង2ចូលស្រមៃ20ឆ្នាំទៅមុខទៀតគឺស្រមៃថាជីវិតអ្នកបានស្ថិតក្នុងចំណោមមនុស្សសំខាន់សំខាន់មួយចំនួនតើពួកគេនោះជាមនុស្សប្រភេទណាហើយពួកគេធ្វើការអ្វី3បើគេដាក់បន្ទះដែកមួយមានកម្រាស់6អ៊ីងដាក់ចន្លោះអាគារផ្លោះមួយដែលមានកម្ពស់យ៉ាងខ្ពស់ឧបមាថាអ្នកចាំបាច់ត្រូវដើរឆ្លងពីអាគារមួយទៅអាគារមួយទៀតតើអ្នកនឹងឆ្លងបន្ទះដែកនោះដើម្បីអ្វីដើម្បីលុយ1000ដុល្លារលុយ1លានដុល្លារសង្គ្រោះសត្វចិញ្ចឹមដែលអ្នកស្រឡាញ់ជួយប្អូនប្រុសឬដើម្បីគេឈ្មោះល្បីល្បាញចូលគិតឲ្យបានម៉ត់ចត់4បើអ្នកត្រូវចំណាយពេលមួយថ្ងៃអង្គុយក្នុងបណ្ណាល័យដើម្បីអានអ្វីដែលអ្នកចូលចិត្តតើអ្នកនឹងអានអ្វីខ្លះ5ចូលសរសេររបស់10យ៉ាងដែលអ្នកចូលចិត្តវាអាចជាការច្រៀងការរាំការអានការគូរគំនូរការគិតបែបរវើរវាយឬអ្វីក៏ដោយឲ្យតែអ្នកចូលចិត្តជាងគេបំផុត6ចូលពិពណ៌នាពេលវេលាដែលធ្វើឲ្យអ្នកមានកម្លាំងចិត្តខ្លាំង7រយៈពេល7ឆ្នាំទៅមុខទៀតនឹងមានកាសែតក្នុងស្រុកមួយសរសេរអត្ថបទអំពីអ្នកហើយអ្នកកាសែតនោះត្រូវការសម្ភាសជាមួយមនុស្ស3នាក់អាចជាម្ដាយបងប្អូនឬមិត្តភ័ក្តិរបស់អ្នកតើអ្នកចង់ឲ្យពួកគេនិយាយអ្វីខ្លះអំពីអ្នក8ចូលគិតអំពីអ្វីមួយដែលជារូបតំណាងឲ្យអ្នកដូចជាផ្កាកុលាបមួយតងចម្រៀងមួយបទសត្វមួយក្បាលហើយហេតុអ្វីបានជាអ្នកចាត់ទុកវាជារូបតំណាងរបស់ខ្លួនឯង9បើអាចចំណាយពេលនៅជាមួយមនុស្សម្នាក់តើគេនោះជាអ្នកណាហេតុអ្វីអ្នកជ្រើសរើសយកម្នាក់នោះតើអ្នកនឹងនិយាយអ្វីខ្លះជាមួយគេ10មនុស្សម្នាក់ៗសុទ្ធតែមានទេពកោសលមួយឬច្រើនតើអ្វីខ្លះក្នុងរូបភាពនេះដែលអ្នកពូកែជាងគេបើមិនមានក្នុងនេះទេអ្នកអាចសរសេរបន្ថែមបានចាប់ផ្ដើមសរសេរកម្មវិធីជីវិតបន្ទាប់ពីចប់ផ្នែករបបកំហើញអស្ចារ្យហើយអ្នកអាចចាប់ផ្ដើមបង្កើតកម្មវិធីជីវិតខ្លួនឯងបានខាងក្រោមនេះខ្ញុំនឹងបង្ហាញវិធីងាយស្រួល4យ៉ាងដើម្បីជាជំនួយដល់អ្នកក្នុងការសរសេរកម្មវិធីជីវិតអ្នកអាចជ្រើសយកវិធី1ឬក៏ខ្ចប់បញ្ចូលគ្នាតែម្ដងក៏បានធ្វើយ៉ាងណាឲ្យតែអ្នកគិតថាសមរម្យវិធីទាំង4នេះគ្រាន់តែជាយោបល់ផ្ទាល់ខ្លួនរបស់ខ្ញុំប៉ុណ្ណោះដូចនេះអ្នកអាចជ្រើសយកវិធីផ្សេងទៀតតាមចំណង់ចំណូលចិត្តវិធីទី1ប្រមូលសម្រងពាក្យខ្វូតល្អល្អចូលជ្រើសរើសយកសម្រងពាក្យដែលអ្នកចូលចិត្តជាងគេឲ្យបាន1ទៅ5ឃ្លាបន្ទាប់មកសរសេរវាដាក់លើក្រដាស់មួយសន្លឹក
សម្រងពាក្យទាំង5នេះនឹងคล้ายទៅជាកម្មវិធីជីវិតរបស់អ្នកព្រោះមនុស្សមួយចំនួនគិតថាសម្រងពាក្យល្អល្អគឺមានប្រភពលើកម្លាំងចិត្តដូច្នេះវិធីមួយនេះអាចជួយពួកគេបានវិធីទី2លាងជម្រះខួរក្បាលតាមវិធីនេះចូលអ្នកសរសេរកម្មវិធីជីវិតឲ្យជាប់គំឈប់រយៈពេល15នាទីចូលកុំបារម្ភពីអ្វីដែលអ្នកសរសេរចេញមកហើយកុំកែនៅអ្វីដែលអ្នកសរសេររួចគឺគ្រាន់តែសរសេរឲ្យជាប់កុំឈប់ឲ្យសោះដើម្បីទាញយកគំនិតទាំងអស់ក្នុងខួរក្បាលមកដាក់នៅក្នុងក្រដាសបើអ្នកកៀងគំនិតចូលរលឹកដល់ផ្នែករបកគំហើញអស្ចារ្យដើម្បីទាញយកចម្លើយវិធីនេះទាមទារឲ្យអ្នកត្រូវប្រើការស្រមើស្រមៃខ្លាំងបន្តិចនៅពេលអ្នកមានអារម្មណ៍ថាអស់គំនិតហើយចូលប្រើពេល15នាទីសម្រាប់ការកែសម្រួលរៀបចំលំអនិងធ្វើយ៉ាងណាឲ្យខ្លួនយល់នៅអ្វីដែលបានសរសេរលទ្ធផលដែលកើតចេញរយៈពេល30នាទីនេះគឺអ្នកនឹងទទួលនៅពង្រៀងខ្លះៗនៃកម្មវិធីជីវិតផ្ទាល់ខ្លួនដូច្នេះនៅសប្តាហ៍បន្ទាប់ទៀតអ្នកអាចធ្វើការកែតម្រូវបញ្ចូលបន្ថែមឬធ្វើអ្វីក៏ដោយទៅតាមសេចក្តីប្រាថ្នាដើម្បីធ្វើវាទៅជារបស់ដែលអាចលើកទឹកចិត្តអ្នកបានវិធីទី3ដកថយចូលរកពេលឲ្យបានច្រើនបន្តិចអាចពេញមួយព្រឹកឬពេញមួយល្ងាចបន្ទាប់មកទៅកន្លែងណាដែលអ្នកចូលចិត្តនឹងអាចនៅតែម្នាក់ឯងបាននេះគឺជាពេលដែលអ្នកត្រូវគិតពិចារណាឲ្យបានស៊ីជម្រៅអំពីបញ្ហាជីវិតរបស់ខ្លួននិងគិតអំពីអ្វីដែលអ្នកចង់ផ្ដល់ទៅឲ្យជីវិតមួយនេះចូលផ្ទៀងផ្ទាត់ចម្លើយរបស់អ្នកជាមួយនឹងចម្លើយដែលអ្នកបានឆ្លើយនៅក្នុងរបបកំហើញអស្ចារ្យនិងមើលបន្ថែមក្នុងកម្មវិធីជីវិតដែលបានបង្ហាញជាឧទាហរណ៍សម្រាប់គំនិតបន្ថែមចូលធ្វើការដោយសម្រួលក្នុងការសរសេរកម្មវិធីជីវិតរបស់ខ្លួនតាមមធ្យោបាយដែលអ្នកគិតថាសមរម្យវិធីទី4ស្ដេចខ្ជិលបើសិនអ្នកជាស្ដេចខ្ជិលចូលយកពាក្យស្លោកមួយរបស់ទាហានអាមេរិកធ្វើខ្លួនឲ្យល្អតាមដែលអាចធ្វើទៅបាន Be all that you can be មកធ្វើជាកម្មវិធីជីវិតរបស់ខ្លួនក៏បានដែរកំហុសដ៏ធំបំផុតមួយរបស់យុវជនដែលមានក្នុងពេលសរសេរកម្មវិធីជីវិតនោះគឺពួកគេតែងចំណាយពេលច្រើនពេកដើម្បីគិតយ៉ាងណាឲ្យវាល្អឥតខ្ចោះរហូតដល់ជាប់គាំងសំបីតែចាប់ផ្ដើមសរសេរក៏មិនទាន់ធ្វើផងយល់ល្អពួកគេគួរតែសរសេរឲ្យតែបានសិនទៅហើយចាំកែតម្រូវតាមក្រោយទើបជាការប្រសើរជាងកំហុសធំមួយទៀតគឺនៅត្រង់ថាយុវជនតែងព្យាយាមសរសេរកម្មវិធីជីវិតរបស់ខ្លួនឲ្យដូចទៅនឹងកម្មវិធីជីវិតរបស់អ្នកដទៃធ្វើបែបនេះនឹងគ្មានប្រសិទ្ធភាពទេកម្មវិធីជីវិតមានច្រើនសន្តានអាចមានជាទម្រង់កំណាប់ចម្រៀងសំរងពាក្យសម្ដីល្អល្អគ្មានណាមួយត្រឹមត្រូវជាងមួយណាឡើយហើយតាមពិតទៅអ្នកមិនមែនសរសេរវាដើម្បីឲ្យនរណាម្នាក់ឡើយគឺដើម្បីឲ្យខ្លួនឯងតែប៉ុណ្ណោះអ្នកមិនមែនសរសេរវាឲ្យគ្រូហើយក៏គ្មាននរណាម្នាក់មកដាក់ពិន្ទុឲ្យវាដែរវាគឺជាឯកសារសម្ងាត់ដូច្នេះចូលធ្វើវាឲ្យត្រូវតាមចិត្តរបស់ខ្លួនឯងសំណួរដ៏សំខាន់ដែលត្រូវសួរទៅខ្លួនឯងនោះគឺតើវាលើកកម្លាំងចិត្តខ្ញុំឬអត់បើអ្នកឆ្លើយថាមែននោះមានន័យថាវាគឺត្រឹមត្រូវហើយនៅពេលអ្នកសរសេរចប់ចូលដាក់វានៅកន្លែងណាដែលងាយនឹងមើលឃើញអ្នកអាចសម្រួមវាឲ្យតូចហើយសំប៉ែតដើម្បីអាចដាក់វាឲ្យបានក្នុងកាបូបបន្ទាប់មកយកវាមកអានឲ្យញឹកញាប់ហើយកាន់តែល្អនោះគឺទន្ទិញឲ្យចាំតែម្ដងប្រការដែលត្រូវជៀសវាងជំងឺចប់ហើយការមួយដែលត្រូវប្រយ័ត្នគឺនៅពេលអ្នកធ្វើកំហុសមួយឬក៏ច្រើនដែលធ្វើឲ្យអ្នកមានអារម្មណ៍មិនល្អរហូតដល់និយាយប្រាប់ខ្លួនឯងថាអ្វីអ្វីចប់ហើយខ្ញុំបរាជ័យហើយតើធ្វើយ៉ាងម៉េចទៅការ
ការបណ្ដោយខ្លួនឲ្យធ្លាក់ក្នុងស្ថានភាពបែបនេះជាញឹកញាប់គឺជាដំណើរការចាប់ផ្ដើមបំផ្លាញខ្លួនឯងនិងអនុញ្ញាតឲ្យបញ្ហាតាមលងអ្នកជាប្រចាំខ្ញុំសូមនិយាយប្រយោគមួយនេះអ្វីមិនដែលហួសពេលឡើយយុវជនជាច្រើនហាក់ដូចធ្លាប់ឆ្លងកាត់កលៈទេសៈមួយដែលពួកគេបាត់បង់ម្ចាស់ការលើខ្លួនឯងពួកគេធ្វើការងារជាច្រើនដែលសុទ្ធតែជាការងារដែលខ្លួនមិនចូលចិត្តដែលមើលទៅហាក់ដូចជាពួកគេកំពុងធ្វើការពិសោធន៍លើខ្លួនឯងដើម្បីចង់ដឹងថាតើជីវិតអាត្មាអញខ្លាំងប៉ុណ្ណាបើអ្នកធ្វើខុសវាគ្មានអ្វីចម្លែកនោះទេព្រោះមនុស្សម្នាក់ៗសុទ្ធតែមានកំហុសមិនថាក្មេងឬមនុស្សពេញវ័យឡើយដូច្នេះចូលគ្រាន់តែតម្រង់ទិសនិងបោះពួយទៅមុខឲ្យលឿនតាមដែលអាចធ្វើទៅបានពេលនោះអ្នកនឹងមានអារម្មណ៍ប្រសើរឡើងវិញជញ្ជាំងខុសតើអ្នកធ្លាប់ទេនៅពេលដែលខំធ្វើការយ៉ាងស្រស្រាក់ស្រស្រាំងដើម្បីសម្រេចជោគជ័យមួយដែលខ្លួនប្រាថ្នាប៉ុន្តែទៅដល់ពេលជោគជ័យហើយស្រាប់តែមានអារម្មណ៍ថាបេះដូងទៅទេស្អាតទៅវិញវាកើតឡើងជាញឹកញាប់ពិសេសនៅក្នុងដំណើរស្វែងរកជោគជ័យដូចជាការចង់បានប្រជាប្រិយភាពនិងចង់ក្លាយជាសមាជិកនៅក្នុងក្រុមមួយជាដើមវាតែងធ្វើឲ្យយើងភ្លេចនៅរបស់មួយចំនួនដែលមានសារៈសំខាន់ជាងគេដូចជាការគោរពខ្លួនឯងមិត្តភាពពិតប្រាកដនិងសន្តិភាពផ្លូវចិត្តយើងម្នាក់ៗរវល់តែខំឡើងចន្ទើទៅកាន់ភាពជោគជ័យរហូតភ្លេចពីនិតមើលថាតើចន្ទើនោះកំពុងផ្អែកលើជញ្ជាំងដែលត្រឹមត្រូវដែរឬទេដែលនឹងនាំខ្លួនទៅរកភាពជោគជ័យឬក៏អត់ការគ្មានទម្លាប់រៀបចំផែនការទុកមុនគឺជាបញ្ហាអាក្រក់មួយប៉ុន្តែបើអ្នករៀបចំដែរតែផែនការនោះបែរនាំអ្នកដើរទៅលើផ្លូវដែលខុសបញ្ហានោះក៏កាន់តែអាក្រក់ទៅទៀតទោះបីអ្នកអាចធ្វើដំណើរបានលឿនប៉ុណ្ណាក៏ដោយក៏វាប្រែជាឥតប្រយោជន៍ដែរប្រសិនបើអ្នកកំពុងបោះពួយលើផ្លូវដែលខុសតើធ្វើយ៉ាងម៉េចដើម្បីដឹងថាវាគឺជាចញ្ចាំងខុសគឺត្រូវផ្អាកបន្តិចសិនដើម្បីសួរខ្លួនឯងថាតើជីវិតខ្ញុំកំពុងដើរលើផ្លូវត្រូវដែរឬទេចូលស្មោះត្រង់នឹងខ្លួនឯងជាអតិបរមានៅពេលអ្នកស្ដាប់សំឡេងខាងក្នុងខ្លួនគឺអ្នកកំពុងស្ដាប់ចម្លើយចេញពីសម្បញ្ញៈរបស់អ្នកតើវាប្រាប់អ្វីខ្លះដល់អ្នកជីវិតរបស់យើងមិនទៀមទាឲ្យមានការផ្លាស់ប្ដូរភ្លាមៗ180ដឺក្រេនោះទេភាគច្រើនយើងត្រូវផ្លាស់ប្ដូរសន្សឹមសន្សឹមហើយការផ្លាស់ប្ដូរបន្តិចម្ដងបន្តិចម្ដងនឹងធ្វើឲ្យមានការផ្លាស់ប្ដូរទាំងស្រុងនៅថ្ងៃណាមួយចូលស្រមៃមើលថាអ្នកចង់ជិះយន្តហោះពីញូវយ៉កទៅកាន់ទីក្រុងតេអាវីលនៅប្រទេសអ៊ីស្រាអែលតែបើអ្នកដូរទិសដៅហោះតែ1ដឺក្រេទៅភាគខាងជើងពេលនោះអ្នកនឹងទៅដល់ទីក្រុងមូស្គូមិនមែនទីក្រុងតេអាវីលឡើយតម្រង់ទៅកាន់គោលដៅជីវិតនៅពេលអ្នកមានកម្មវិធីជីវិតអ្នកអាចចាប់ផ្ដើមកំណត់គោលដៅជីវិតបានហើយគោលដៅជីវិតគឺមានលក្ខណៈច្បាស់លាស់ជាងនិងចំចំជាងកម្មវិធីជីវិតហើយគោលដៅជីវិតអាចជួយឲ្យអ្នកបំបែកកម្មវិធីជីវិតឲ្យទៅជាផ្នែកតូចៗឧទាហរណ៍បើអ្នកចែងថាកម្មវិធីជីវិតរបស់ខ្ញុំគឺត្រូវញ៉ាំភីហ្សាឲ្យបានមួយពេលនោះអ្នកនឹងកំណត់គោលដៅជីវិតថាត្រូវកាត់និងញ៉ាំវាម្ដងមួយបន្ទះម្ដងមួយបន្ទះជួនកាលនៅពេលដែលយើងបានឮពាក្យថាត្រូវកំណត់គោលដៅជីវិតវាធ្វើឲ្យយើងមានអារម្មណ៍មិនសប្បាយចិត្តព្រោះវាធ្វើឲ្យនឹកឃើញដល់គោលដៅដែលយើងគួរតែកំណត់តែមិនទាន់បានធ្វើនៅឡើយព្រមទាំងគោលដៅដែលយើងបានកំណត់ហើយតែត្រូវបោះបង់វាចោលនាពេលកន្លងមកចូលបំភ្លេចចោលនៅកំហុសឆ្គងដែលអ្នកបានធ្វើកាលពីអតីតកាលហើយចូលធ្វើការណែនាំថាកាលខ្ញុំនៅក្មេងខ្ញុំតែងសង្កេតឃើញថានៅក្នុងចំណោម10ខ្ញុំធ្វើបរាជ័យចំនួន9ដងតែខ្ញុំមិនចង់ក្លាយជាមនុស្សបរាជ័យទេដូច្នេះខ្ញុំប្រឹងធ្វើការឲ្យបាន10ដងថែមទៀតនេះជាវិធីសាស្ត្រ5យ៉ាងក្នុងការកំណត់គោលដៅជីវិត
វិធីទី1ត្រូវចេះថ្លឹងថ្លែងតើមានពេលប៉ុន្មានដងហើយដែលយើងចាប់ផ្ដើមកំណត់គោលដៅជីវិតពេលកំពុងមានអារម្មណ៍មិនល្អហើយក្រោយមកទើបយើងដឹងថាខ្លួនគ្មានសមត្ថភាពអនុវត្តតាមវាហេតុអ្វីបានជាមានរឿងបែបនេះកើតឡើងម្ដងហើយម្ដងទៀតនេះក៏ព្រោះតែយើងមិនព្រមថ្លឹងថ្លែងបញ្ហានិងមិនរៀនអំពីបទពិសោធន៍ដែលបរាជ័យដែលមានកន្លងមកចូលធ្វើពុតជាកំណត់គោលដៅថាអ្នករៀនយកចំណាត់ថ្នាក់ល្អនៅក្នុងឆ្នាំនេះគឺត្រូវតែល្អហើយប្រសើរឡើងទៀតផងប៉ុន្តែមុននឹងចាប់ផ្ដើមសរសេរចូលថ្លឹងថ្លែងបញ្ហានេះជាមុនសិនដើម្បីរៀនបានចំណាត់ថ្នាក់ល្អតើវាទាមទារអ្វីខ្លះឧទាហរណ៍ថាវាទាមទារឲ្យអ្នកចំណាយពេលបន្ថែមដើម្បីធ្វើលំហាត់កាត់បន្ថយការដើរលេងជាមួយមិត្តភ័ក្តិថ្ងៃខ្លះអ្នកនឹងចូលគេងយប់ជ្រៅត្រូវរកពេលរៀនបន្ថែមដូច្នេះត្រូវលុបចោលនៅកម្មវិធីមើលទូរទស្សន៍និងបណ្ដាញទំនាក់ទំនងសង្គមជាដើមឥឡូវក្រោយពីបានថ្លឹងថ្លែងហើយអ្នកត្រូវគិតអំពីផលចំណេញវិញម្ដងនិតិល្អអាចនាំផលចំណេញអ្វីខ្លះដល់អ្នកតើវានាំអ្នកឲ្យមានអារម្មណ៍ថាជាមនុស្សជោគជ័យម្នាក់ដែរឬទេតើអ្នកនឹងទទួលបានអាហារូបករណ៍ឬតើអ្នកនឹងទទួលបានការងារល្អឬឥឡូវចូលសួរខ្លួនឯងតើខ្ញុំសុខចិត្តធ្វើការលះបង់នេះដែរឬទេបើមិនសុខចិត្តទេអញ្ចឹងកុំធ្វើវាអីល្អជាងចូលកុំសន្យានឹងខ្លួនឯងនៅពាក្យណាដែលអ្នកបំរុងនឹងក្បត់ព្រោះវាគឺជាការដកចេញពីកណៈនៃសន្សំរបស់អ្នកទៅវិញទេវិធីមួយដែលល្អគឺត្រូវកាត់គោលដៅជីវិតឲ្យទៅជាដុំតូចៗជាជាងត្រូវកំណត់ថាយកនីតិល្អឲ្យបានគ្រប់មុខវិជ្ជាអ្នកត្រូវកំណត់ថាត្រូវយកនីតិល្អឲ្យបាន2មុខវិជ្ជាសិនទៅបានហើយនៅក្នុងឆមាសបន្ទាប់ត្រូវកំណត់គោលដៅតូចមួយទៀតការចេះថ្លឹងថ្លែងបញ្ហាទុកជាមុននឹងធ្វើឲ្យគោលដៅជីវិតរបស់អ្នកមានលក្ខណៈប្រកបនិយមវិធីសាស្ត្រទី2ត្រូវសរសេរទុកមានគេនិយាយថាគោលដៅដែលមិនបានសរសេរទុកគ្រាន់តែជាការស្រមើស្រមៃប៉ុណ្ណោះការកំណត់គោលដៅជីវិតមិនមែនជាលបាយរបស់ពាក្យបាសិននឹងប៉ុន្តែនោះទេគឺតតែសរសេរវាចេញមកទៅវាមានធម្មពលខ្លាំងរហូតដល់10ដងឯណោះវិធីសាស្ត្រទី3ធ្វើវាខ្ញុំធ្លាប់អានចំរឿងមួយរបស់លោកខូតេសក្នុងដំណើរបេសកកម្មរបស់គាត់ទៅកាន់ប្រទេសមិចស៊ីកូរួមជាមួយនឹងទីហានជាង500នាក់និងសំពៅចំនួន11គ្រឿងលោកខូតេសចាប់ផ្ដើមចេញដំណើរពីប្រទេសកុយបាតម្រង់ទៅឈូងសមុទ្រនៃប្រទេសមិចស៊ីកូនៅក្នុងឆ្នាំ1519មកដល់ឆ្នេរភ្លៀមគាត់បានធ្វើរឿងមួយយ៉ាងដែលអ្នកដឹកនាំបេសកកម្មផ្សេងទៀតនឹកស្មានមិនដល់គឺគាត់បញ្ជាឲ្យដុតសំពៅរបស់គាត់ទាំងអស់តាមរយៈការកាត់ផ្លូវដកថយនេះគាត់បដិញ្ញាបូជាជីវិតទាហានទាំងអស់និងជីវិតរបស់ខ្លួនឯងដើម្បីបុព្វហេតុនៃចម្បាំងមួយនោះគឺត្រូវឈ្នះឬត្រូវស្លាប់ហើយចុងក្រោយគាត់ក៏ឈ្នះមានពាក្យមួយឃ្លានៅក្នុងគម្ពីរ Bible បានសរសេរថាអ្វីៗគឺសុទ្ធតែនៅចំការចំវេលាដូច្នេះចូរកុំចាំមានពេលខ្លះយើងត្រូវនិយាយថាខ្ញុំនឹងសាក់ល្បងតែពេលខ្លះក៏ត្រូវនិយាយថាខ្ញុំនឹងធ្វើដែរជួនកាលយើងត្រូវនិយាយពាក្យដោះសារតែជួនកាលក៏ត្រូវហ៊ានដុតសំពើខ្លួនឯងចោលដោយលោកខូតេសដែរមែនហើយមានពេលខ្លះយើងគ្មានជម្រើសអ្វីក្រៅតែអំពីត្រូវធ្វើវាឲ្យអស់ពីលទ្ធភាពនោះឡើយប៉ុន្តែខ្ញុំជឿថាមានពេលវេលាខ្លះគឺជាពេលវេលាដែលយើងត្រូវតែធ្វើសកម្មភាពអ្នកហ៊ានរៀបការជាមួយមនុស្សម្នាក់ដែលពេលគេសួរគាត់ថាតើព្រមទទួលអ្នកធ្វើជាគូអនាគតពេញច្បាប់ឬអត់ហើយគាត់នោះឆ្លើយថាខ្ញុំនឹងព្យាយាមខ្ញុំធ្លាប់ឮរឿងមួយស្ដីអំពីលោកមេបញ្ជាការនិងអនុសេនីយ៍ត្រីម្នាក់លោកអនុសេនីយ៍ត្រីត
ើលោកអាចជួយនាំសម្បត្តិនេះជំនួសខ្ញុំបានទេមេបញ្ជាការនិយាយខ្ញុំនឹងប្រឹងឲ្យអស់សមត្ថភាពលោកមេបញ្ជាការអនុសេនីយ៍ត្រីនិយាយទេខ្ញុំមិនចង់ឲ្យលោកធ្វើឲ្យអស់សមត្ថភាពទេខ្ញុំចង់ឲ្យលោកនាំសម្បត្តិនេះខ្ញុំនឹងធ្វើវាទោះត្រូវលះបង់ជីវិតក៏ដោយលោកមេបញ្ជាការស្ដាប់ច្រឡំហើយលោកអនុសេនីយ៍ត្រីខ្ញុំមិនចង់ឲ្យលោកស្លាប់ទេគឺខ្ញុំចង់ឲ្យលោកនាំសម្បត្តិនេះទីបំផុតលោកអនុសេនីយ៍ត្រីចាប់សេចក្តីបានហើយក៏ឆ្លើយថាខ្ញុំនឹងធ្វើវាលោកមេបញ្ជាការនៅពេលអ្នកតាំងចិត្តយ៉ាងមុះមុតដើម្បីធ្វើអ្វីមួយធម្មពលរបស់យើងនឹងកើនឡើងបើអ្នកច្បាស់ថានឹងធ្វើអ្វីមួយអ្នកនឹងមានធម្មពលមនុស្សណាដែលមានការតាំងចិត្តខ្ពស់មនុស្សនោះនឹងមានមធ្យោបាយបើមនុស្សម្នាក់មិនបដិញ្ញាចិត្តទេពេលនោះគាត់នឹងមានសេចក្តីស្ទាក់ស្ទើរនិងមានកូនចិត្តចង់រៀថយហើយក៏មានអប្រសិទ្ធភាពក្នុងការងារជាបឋមមានសេចក្តីពិតមួយហើយការមិនយល់ពីសេចក្តីពិតនេះបាននាំមកដល់ការវិនាសនៅគំនិតនិងផែនការល្អល្អជាច្រើនរាប់មិនអស់សេចក្តីពិតនេះគឺគ្រាន់តែបដិញ្ញាចិត្តដ៏មុះមុតភ្លាមគាត់នឹងមានកម្លាំងបោះជំហានទៅមុខភ្លាមដែរបន្ទាប់មកអ្វីអ្វីមិនធ្លាប់កើតមានតតែសោះក៏នឹងចាប់ផ្ដើមកើតមានឡើងមិនតែប៉ុណ្ណោះទេរឿងល្អល្អដែលកើតមានដល់គាត់ជាហោហែចេញពីការសម្រេចចិត្តដ៏មុះមុតនេះខ្ញុំមានសេចក្តីគោរពដ៏ជ្រាលជ្រៅបំផុតចំពោះពាក្យកាព្យមួយឃ្លាអ្វីដែលអ្នកអាចធ្វើកើតឬអាចស្រមៃឃើញចូលចាប់ផ្ដើមធ្វើវាព្រោះសេចក្តីក្លាហានដ៏មុះមុតនេះតែមានបង្កប់នៅទេពកុសលធម្មពលនិងអភិនិហាដោយពាក្យមួយរបស់យូដាមានតែពាក្យថាធ្វើឬមិនធ្វើតែប៉ុណ្ណោះគ្មានពាក្យថាសាក់ល្បងឡើយវិធីសាស្ត្រទី4ការប្រើប្រាស់ឱកាសពិសេសពេលខ្លះនៃជីវិតមានឱកាសពិសេសនិងធម្មពលការដែលសំខាន់គឺត្រូវដុតដៃដុតជើងប្រើប្រាស់ខណៈពេលទាំងនេះដើម្បីបង្កើតគោលដៅជីវិតពេលចាប់ផ្ដើមពេលបញ្ចប់ទីចាប់ផ្ដើមទីបញ្ចប់គឺសុទ្ធតែមានបង្កប់នៅឱកាសពិសេសឧទាហរណ៍ឆ្នាំថ្មីគឺតំណាងឲ្យពេលចាប់ផ្ដើមផ្ទុយមកវិញការបែកបាក់គ្នាគឺតំណាងឲ្យពេលបញ្ចប់ជាធម្មតាបទពិសោធន៍ដែលពិបាកចូលចត់គឺតែងតែជាឱកាសពិសេសទៅវិញទេតើអ្នកធ្លាប់ឮរឿងព្រេងមួយនិយាយអំពីសត្វចម្លែកមួយយ៉ាងដែលដុតខ្លួនឯងដែរឬទេគឺរយៈពេល500ឆ្នាំទៅ600ឆ្នាំម្ដងសត្វចម្លែកនេះតែងដុតខ្លួនឯងឲ្យទៅជាផេះបន្ទាប់មកវាក៏កើតចេញពីផេះនោះសាជាថ្មីដូចគ្នាអញ្ចឹងយើងក៏អាចកើតជីវិតថ្មីចេញពីផេះនៃបទពិសោធន៍ជួចចត់ឬក៏បទពិសោធន៍បរាជ័យរបស់ខ្លួនដូច្នេះរាល់បរាជ័យនិងវិបដិសារីអាចជាកត្តាដែលធ្វើឲ្យជីវិតយើងមានការផ្លាស់ប្ដូរផងក៏ថាបានចូលរៀនទាញប្រយោជន៍ពីកម្លាំងពុះកញ្ជ្រោលរបស់ចិត្តដែលកើតឡើងក្នុងខណៈពេលសំខាន់ៗទាំងនោះគឺត្រូវចាប់ផ្ដើមកំណត់គោលដៅជីវិតនិងការបដិញ្ញាចិត្តធ្វើអ្វីមួយនៅពេលអ្នកពេញដោយកំហឹងដោយសារអ្វីមួយឬក៏ដោយសារនរណាម្នាក់តែក៏ត្រូវយល់ផងដែរថាកម្ដៅអារម្មណ៍នោះនឹងត្រឡប់ទៅជាត្រជាក់វិញដូច្នេះការនៅតែបន្តធ្វើទោះបីខ្លួនលែងចង់ក្រោយពេលកម្ដៅអារម្មណ៍នោះត្រូវបានរសាយគឺជាវិញ្ញាសាដ៏ល្អបំផុតដើម្បីតែអត្តចរិតរបស់ខ្លួនឯងដូចមានគេសរសេរថាអត្តចរិតគឺជាការដាក់វិន័យលើខ្លួនឯងឲ្យដើរតាមការសម្រេចចិត្តមួយទោះបីជាកម្ដៅចិត្តដែលបាននាំទៅដល់ការសម្រេចចិត្តនោះត្រូវបានរលត់បាត់ជាយូរណាស់ហើយក៏ដោយវិធីសាស្ត្រទី5ចងខ្សែពួរអ្នកនឹងជោគជ័យបានកាន់តែច្រើននៅក្នុងជីវិតប្រសិនបើអ្នកចងខ្លួនភ្ជាប់ទៅនឹងអ្នកដទៃដើម្បីខ្ចីកម្លាំងរបស់ពួកគេឧបមាអ្នកកំណត់គោលដៅថាចង់បានរាងកាយស្អាតនិងមាំមួនឥឡូវចូលគិតរកវិធីតើអ្នកនឹងចងខ្លួនភ្ជាប់ដោយរបៀបណាម
ែនហើយប្រហែលជាអ្នកត្រូវរកមិត្តភ័ក្ដិណាម្នាក់ដែលមានគោលបំណងដូចគ្នាបន្ទាប់មកអ្នកទាំងពីរធ្វើការជាមួយគ្នាពេលនោះម្នាក់ៗនឹងក្លាយជាមេដឹកនាំភ្លើងជាក់ជាមិនខានឬក៏ប្រាប់បំណងនេះឲ្យទៅឪពុកម្ដាយបានដឹងដើម្បីឲ្យគាត់ចូលរួមសហការជាមួយអ្នកឬក៏បង្ហាញវាទៅគ្រូបង្វឹកកីឡាឬគ្រូបង្វឹកនៅកន្លែងហាត់ប្រាណណាម្នាក់ហើយសួរសុំយោបល់ពីពួកគាត់ចូលធ្វើខ្លួនឲ្យសកម្មឡើងភ្ជាប់ខ្លួនជាមួយមិត្តភ័ក្ដិបងប្អូនសង្សារឪពុកម្ដាយអ្នកជំនាញឬអ្នកណាក៏ដោយឲ្យតែអ្នកអាចធ្វើការភ្ជាប់បានកាន់តែច្រើនជោគជ័យក៏កាន់តែចម្រើនឡើងដែរចូលអនុវត្តតាមគោលដៅជីវិតអ្វីក៏ដោយឲ្យតែចិត្តមនុស្សទទួលយកនិងមានជំនឿជាក់ដៃរបស់គាត់នឹងធ្វើឲ្យវាក្លាយជាការពិតបានផ្លាស់ប្ដូរពីខ្សោយទៅខ្លាំងបើសិនអ្នកកើតមកមិនប្រកបដោយសម្រស់ស្រស់ស្អាតសាច់ដុំធំធំសម្បូរប្រាក់ដុល្លារឬខួរក្បាលល្អសូមអបអរសាទរប្រហែលជាអ្នកត្រូវរៀបចំសាជាថ្មីឡើងវិញហើយដើមឈើដែលមិនធ្លាប់ប្រយុទ្ធនឹងកម្ដៅព្រះអាទិត្យខ្យល់និងពន្លឺតែងទទួលបាននូវភាពត្រជាក់ត្រជុំពីក្របភ្លៀងតែវានឹងមិនអាចคลายទៅជាស្ដេចឈើបានឡើយផ្ទុយមកវិញគឺត្រូវតែដោះស្លាប់ទៅវិញដូចជារបស់ដែលឥតដំណ័យឯដើមឈើល្អមិនមែនដោះឡើងដោយងាយស្រួលនោះឡើយខ្យល់បក់បោកកាន់តែខ្លាំងនឹងធ្វើឲ្យឈើនោះកាន់តែរឹងមាំធ្វើឲ្យជីវិតខ្លួនឯងអស្ចារ្យជីវិតគឺខ្លីណាស់នៅក្នុងសាកលវិទ្យាល័យមួយបានផ្ដោតខ្លាំងលើផ្នែកវប្បធម៌លោកគ្រូម្នាក់បានដឹកនាំកូនសិស្សចំនួន25នាក់ទៅសាលធំមួយដើម្បីទស្សនារូបភាពសរខ្មៅរបស់ជនទាំងឡាយដែលធ្លាប់រៀននៅទីនេះតាំងពីកន្លះសតវត្សមុនយើងសុទ្ធតែជាអាហាររបស់ជនលេនគាត់និយាយទៅកាន់កូនសិស្សនៅពេលកំពុងសម្លឹងមើលរូបថតជឿទេថ្ងៃណាមួយពួកយើងនៅក្នុងបន្ទប់នេះនឹងអស់ខ្យល់ដង្ហើមខ្លួននឹងឡើងត្រជាក់បន្ទាប់មកនឹងស្លាប់ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាពិនិត្យមើលមុខមនុស្សចាស់ចាស់ទាំងអស់នេះអ្នកទាំងអស់គ្នាប្រហែលធ្លាប់ដើរកាត់រូបថតរបស់ពួកគាត់តែខ្ញុំជឿថាអ្នកទាំងអស់គ្នាមិនបានចាប់អារម្មណ៍មើលពួកគាត់ឡើយពួកគាត់មិនខកអ្វីពីអ្នកទាំងអស់គ្នាទេមែនទេគឺមានម៉ូតសក់ដូចគ្នារាងកាយពេញដោយអរម៉ូនដូចអ្នកទាំងអស់គ្នាអញ្ចឹងមានចិត្តមានអ្នកមិនព្រមចោះចាញ់ដូចអ្នកទាំងអស់គ្នាហើយពិភពលោកគឺប្រៀបដូចជាងាវដ៏ឆ្ងាញ់ពិសារបស់ពួកគាត់ពួកគាត់ជឿថាខ្លួនកើតមកដើម្បីធ្វើជាមនុស្សអស្ចារ្យមិនខុសពីអ្នកទាំងអស់គ្នានោះទេផ្នែករបស់ពួកគេពោពេញដោយក្តីសង្ឃឹមដោយផ្នែករបស់អ្នកទាំងអស់គ្នាសំណួរសួរថាតើពួកគាត់ជាមនុស្សអង្គុយចាំទាល់តែយឺតពេលដើម្បីទាញយកអ្វីដែលខ្លួនមានសមត្ថភាពថានឹងទទួលយកបានដែរឬទេតែដោយអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងរូបកាយរបស់ពួកគាត់បានคล้ายទៅជាដីទៅហើយប៉ុន្តែបើអ្នកប្រឹងផ្ទៀងស្ដាប់ដោយយកចិត្តទុកដាក់អ្នកទាំងអស់គ្នានឹងលើពួកគេខ្សឹបដាក់ត្រជាប្រាប់ពីគេដំណែដែលពួកគេបានធ្វើកាលពីនៅរស់ឥឡូវចូលស្ដាប់មើលតើឮដែរឬទេដោយចិត្តចង់ដឹងក្មេងៗនាំគ្នាអោនមុខទប់ទៅនឹងសុំរូបថតលោកគ្រូក៏ខ្សឹបដាក់ត្រជាពួកគេចាប់ថ្ងៃនេះរីករាយនឹងថ្ងៃនេះចូលចាប់ថ្ងៃនេះឲ្យបានចូលធ្វើឲ្យជីវិតកូនខ្លះជាជីវិតដ៏អស្ចារ្យបើជ្រុលតែកំណត់វាសនារបស់ខ្លួនឯងទៅហើយចុះហេតុអ្វីក៏អ្នកមិនធ្វើឲ្យវាអស្ចារ្យដើម្បីបន្សល់ទុកគេដំណែបន្សល់ទៅមនុស្សចំនួនក្រោយទៅបើអ្នកត្រៀមខ្លួនធ្វើបែបនេះចូលចងចាំថាជីវិតគឺជាបេសកកម្មមិនមែនធ្វើដើម្បីការងារនោះទេការងារគឺជាអាជីពឯបេសកកម្មគឺជាបុព្វហេតុការងារគឺសួរថាតើវាមានអ្វីខ្លះសម្រាប់ខ្ញុំឯបេសកកម្មសួរថាតើធ្វើយ៉ាងណាដើម្បីឲ្យមានការផ្លាស់ប្ដូរខ្ញុំថាវរ័តសូមអរគុណចំពោះវត្តមានរបស់អ្នកអ្វីគ្រប់យ៉ាងពិតជាអាចផ្លាស់ប្ដូរហ
ើយការផ្លាស់ប្ដូរចាំបាច់ត្រូវកើតចេញពីគុណភាពគំនិតរបស់បុគ្គលម្នាក់ៗដោយចាប់ផ្ដើមពីរូបអ្នកក្នុងពេលនេះ។